អាឡាមមិនវាស្រែកតែតែគេអាយធីគេបើតើមកមិនអាយធីអាយធីមានបែបណាគាត់ដាក់កនិចដែរអាយធីចង់ដឹងអូអ៊ីនធឺណិតទៅនៅដែរណាហ្នឹងបើសិនតែយើងអត់ស៊ីមអត់ស៊ីមវាយើងសាកដាក់ណាជំនួយ